បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទម៉ារ៉ាំងបាទនៅថ្ងៃនេះយើងមករៀនអំពីការដើរបិទហើយនិងបើកទ្វារបាទតពីមេរៀនទី15ណាអញ្ចឹងយើងចេះរៀនបន្តបន្តតិចតិចទៅបាទរហូតទៅដល់យើងអាចធ្វើជារឿងមួយណាអញ្ចឹងយើងបាទហើយនេះគឺក៏ជាសំណុំពររបស់បងអូនបាទបងប្អូនដែលគាត់ចង់ឲ្យខ្ញុំបង្ហាញអំពីការបិទបើកទ្វារបាទអញ្ចឹងខ្ញុំលើកមកវគ្គទី16នេះណាអញ្ចឹងបិទបើកទ្វារគឺមាន2មួយយើងដើរចូលទៅក្នុងទ្វារមួយទៀតក៏យើងដើរកាត់ទ្វារទៅយើងបិទណាឥឡូវយើង play រឿងនេះមួយអូខេអាហ្នឹងគឺកត់ដើរណាកត់ដើរហើយបាទបន្តមកក៏ឈប់ហើយបានទាញទ្វារណាជាកាយវិការទាញទ្វារទៅមកបាទបើកទ្វារក៏ដើរចូលតែម្ដងបាទអូខេអញ្ចឹងតើខ្ញុំធ្វើរបៀបម៉េចបាទអញ្ចឹងយើងទៅធ្វើទាំងអស់គ្នាណាបាទអូខេអញ្ចឹងនៅក្នុងនេះគឺទ្វារខ្ញុំអត់បានធ្វើបង្កើតទេបាទដោយសារយើងមានពេលច្រើនណាហើយចាំយើងរៀនចប់វគ្គអាចធ្វើតកតាបានហើយយើងនឹងរៀនបន្តបន្តទៀតអំពីការបង្កើតពូទ្វារណាលក្ខណៈអញ្ចឹងណាបិទបើកទ្វារបិទហើយនឹងទ្វារបើកណាបាទយើងរៀនបន្តទៀតនៅវគ្គក្រោយក្រោយទៀតបាទអញ្ចឹងនៅពេលនេះគឺយើងបាទចាប់ដើមគ្រាន់តែធ្វើតាមប្រូបដែលមានស្រាប់ណាប្រូបដែលមានស្រាប់គឺយើងបើកហើយនឹងបិទនៅក្នុងនឹងបាទអញ្ចឹងនៅក្នុងនឹងគឺយើងអាចស្វែងរកបានហើយបើសិនជាយើងអត់ទាន់មាន custom នៃទ្វារបាទព្រោះខ្ញុំជឿថាគេមាន free ណាគេ free នៅក្នុងហ្នឹងក្នុង probe បាទឬ template ពី template នេះអញ្ចឹងមកយើងស្វែងរកមួយណាអញ្ចឹងពេលយើង download custom to for បាទយើង find អំពី door មកយើង enter មកទ្វារអញ្ចឹងគេនឹងមានទ្វារអីយើងណានេះទ្វារ probe បាទ door ហើយយើងអាចយក sample នេះបើសិនជាទ្វារហ្នឹងអត់មាន animate ទេយើងអាចស្វែងរកមួយណាស្វែងរកនៅក្នុង custom យើងបាទគឺយើងមានណាគឺបើយើងរត់ឃើញអត់មានទេយើងអាចស្វែងរកក្នុង resolution ដើម្បីទិញវាមកមួយហើយដើម្បីយកជា sample ហើយក្នុងការបង្កើតទ្វារគឺយើងអាចបង្កើតខ្លួនឯងបានក៏ប៉ុន្តែអត់ទាន់ដល់វគ្គហ្នឹងណាអញ្ចឹងយើងងាយវគ្គក្រោយនេះគាត់ខ្ញុំបង្ហាញតែរបៀបយើងធ្វើរបៀបម៉េចបាទគឺគាត់តែយើងប្រើ option មានស្រាប់អញ្ចឹងនៅវគ្គក្រោយទៀតគឺខ្ញុំបង្ហាញអំពីការបង្កើតវាណាហើយនឹងបិទបើករបៀបម៉េចបាទអូខេអញ្ចឹងយើងប៉ុណ្ណឹងណាអញ្ចឹងនៅក្នុងនេះគឺយើងអាចស្វែងរកឧទាហរណ៍ថាបើខ្ញុំមានស្រាប់ណា find file គឺយើង find door ខ្ញុំ find ក្នុង custom ណាអញ្ចឹង door របស់ខ្ញុំគឺមានច្រើនណាមានច្រើនមែនតើអញ្ចឹងខ្ញុំអាចយក door animate ណាមួយណាមកបើកឬក៏បិទបាទមាន door ចំហៀងបាទយើងយកចំហៀងបាទច្រើនយើងមើលផងណាបើសិនជា door ហ្នឹងមានពាក្យ animate animate បែបនេះណាយើងទាញណានិយាយមើលណាយើងទាញចុះមកនេះគឺ door ហ្នឹងគឺ animate ស្រាប់តែម្ដងបាទអញ្ចឹងគាត់ថាយើង remove ខ្ញុំត្រឹមទី1 right click ខ្ញុំប្រើ open door នេះ door ហ្នឹងគឺវាបើកខ្លួនឯងវាបាទគាត់យើងដាក់តាំងឲ្យវាចំចំណុចវាទៅណាចំចំណុចបាទយើង close នេះគឺវាអូតូតែម្ដងតែនៅក្នុងនោះគឺយើងអាចបង្កើតបានទេណាបង្កើត door នេះបានទេបាទនឹងយើងក្រោយទៀតណា
ឥឡូវគាត់ថាឲ្យយើងយល់ថាតើរបៀបចូលហើយនឹងបិទហើយនឹងបើកវាវិញមិនអូខេអញ្ចឹងខ្ញុំចាប់ដើមបាទតួអង្គស្រីគឺអត់មានទេបាទហើយទ្វារនេះគឺមានស្រាប់ណាទ្វារមានស្រាប់អញ្ចឹងខ្ញុំរីមូវទ្វារចេញបាទគឺយើងគាត់រីមូវព្រោះទ្វារនេះគឺទ្វារអូខេធម្មតាកាលណាយើងមាន motion របស់គេណាព្រោះទ្វារនេះគឺមានអក្សរ animate កាលណាចុច probe យើងហៅមើលពាក្យថា animate នេះឃើញហ៎ animate a n i ណាលើនេះដាក់ a n i បែរថាព្រះ probe ហ្នឹងគឺ probe ហ្នឹងមាន animate ស្រាប់ណាយើងគាត់ right click យើង start action ទៅវា animate ឃើញហ៎ start action ឃើញវា animate ឲ្យយើង auto អញ្ចឹងណាអញ្ចឹងអាហ្នឹងហៅថា animate នៅលើហ្នឹងបាទអញ្ចឹងខ្ញុំលុបចោលអូខេឥឡូវយើងត្រូវការតួអង្គស្រីណា scene scene នេះគឺមានស្រាប់ទេបាទ scene មានស្រាប់ទេគឺគ្រាន់តែខ្ញុំបានទិញ JPEG របស់ Revolution មកគឺ scene នឹងឲ្យណាតែបើយើងមានខ្លួនឯងយើងគ្រាន់តែចាប់ទាញដាក់ទៅបាទអញ្ចឹង scene រូបផ្ទះណាអូខេនេះណារូបផ្ទះនេះក៏យើង double click ទៅគឺ scene នឹងមកណាអូខេឥឡូវខ្ញុំបាច់ធ្វើទេយើងយល់ខ្លះហើយណាអញ្ចឹងឲ្យខ្ញុំចាប់តួអង្គមកដាក់មកបានហើយខ្ញុំចាប់តួអង្គមួយ actor បាទអញ្ចឹងខ្ញុំចុច character ខ្ញុំយកតួអង្គបាទស្រីឬក៏ប្រុសណាប្រុសម្ដងណាខ្ញុំតួឯងស្រីខ្ញុំចាប់ដាក់បាទរងចាំបន្តិចបាទអញ្ចឹងយើងបានដាក់តួអង្គប្រុសអញ្ចឹងយើងកំពេចចុច frame ទី1ណា animate នៅក្នុង frame 1បាទយើងចុចមកហើយយើងឃើញថានេះផ្ទះគឺផ្ទះគាត់ពេលយើងលេងតុក្កតាគឺយើងមានផ្ទះនឹងសម្រាប់ធ្វើតុក្កតាទៅអីណាយើងអាចរៀបចំឬក៏ flip ផ្ទះនឹងបានខ្លួនឯងណាអញ្ចឹងយើងគេមាន package ឲ្យយើងណាអញ្ចឹងយើងអាចស្វែងរកទិញទៅបាទខ្ញុំកើអញ្ចឹងអូខេអញ្ចឹងបរោះម្នាក់ហ្នឹងគឺគាត់ដើរណាទៅទៅគឺយើងប្រើបែបនេះបែបនេះនៅក្នុង screen មើលទៅប៉ុណ្ណឹងណាអញ្ចឹងអូខេអញ្ចឹងបរោះហ្នឹងគឺមាន animate របស់គាត់ស្រាប់អញ្ចឹងខ្ញុំបោះទំហំគាត់ប៉ុណ្ណឹងណាខ្ញុំដៃអញ្ចឹងខ្ញុំបោះខ្ញុំទាញណាហើយប្រវែងហ្នឹងណាឥឡូវខ្ញុំបើកសិនបាទចាំបីខ្ញុំបោះវាអូខេខ្ញុំមើលថាគាត់ប៉ុណ្ណឹងណាបន្តិចអូខេប៉ុណ្ណឹងអញ្ចឹងគាត់ចូលនៅកន្លែងនេះណាចឹង right click to remove អានេះគឺ close វិញណាclose អញ្ចឹងខ្ញុំ remove action វាណាអញ្ចឹងនៅក្នុង frame ទី1អូខេអញ្ចឹងបរោះហ្នឹងគាត់ឈរនៅកន្លែងនេះណាអញ្ចឹងយើង right click ទៅទៅកាលណារបស់គេគឺមាន animate ក្នុងហ្នឹងខ្លួនឯងគាត់នឹងស្រាប់ណាយើងបើចាំទៅរកនៅក្នុង animate motion បែបនេះក៏បានណាឬក៏យើងយក animate motion នៅក្នុងនេះក៏បានតែវាច្រើនគឺណាគេមានរបស់គេអ្នក action menu គេមានស្រាប់គឺយើងចុចនេះទៅគឺវាលឿនណាឥឡូវខ្ញុំប្រើគាត់តែម្ដងដែរអូខេរបស់គាត់យើងចុចនេះ complete ចុច action related trend ណាបងប្អូនបាទបងប្អូនបាទចុចអាហ្នឹងមកហើយយើងបាទយើង zoom in តិចណាអញ្ចឹងមកថា motion ហ្នឹងក៏ចប់ទៅហ្នឹងអញ្ចឹងយើងអាចទាញណាយើង click គាត់បាទយើង click គាត់យើងពីកម្មជនរបស់យើងណា motion នេះគឺមានកន្លែង plus ណាអាកន្លែងនេះក៏ទាញ speed ឲ្យវាដើរលឿនយឺតណាអាកន្លែងនេះគឺ loop អញ្ចឹងយើង loop គាត់មួយទៀតមកបាទប៉ុណ្ណឹងគេយើងដាក់3ដងណាគាត់ដើរយឺតតិចណាអញ្ចឹងយើងចុចមកចុងនេះមកយើងទាញគាត់ណាយើងទាញគាត់ដល់មកយើង right click ឲ្យគាត់ឈប់ដើរណា and walk ណា walk and នៅកន្លែងនេះណា
envol អញ្ចឹង envol បានអញ្ចឹងយើងមើលផងថា envol កតយើងចាក់យ៉ា control z វិញខ្ញុំច្រឡំ scroll ទៅមុខនេះអញ្ចឹងយើងមើលថាតាមបងបាទអញ្ចឹងយើងបើក transform ដើម្បីមើលវាមកយើងទាញឡើងតិចទាញឡើងតិចណាបាទអញ្ចឹងគាត់ឈប់នៅត្រឹមហ្នឹងណាគាត់ឈប់នៅត្រឹមហ្នឹងយើងមើលឥឡូវយើងឧទាហរណ៍ថាបើកទ្វារសិនណាយើងបើកទ្វារយើងចុចលើទ្វារយើងចុច right click ចុចពី open ពីទៅគាត់ហ៎យើងមើលថាកាលណាបើកទៅឃើញហ៎ទៅគាត់យកចង់បានអញ្ចឹងឯងណាយកចង់បានអញ្ចឹងឯងអញ្ចឹងនៅពេលដែលយើងបើកចេញឆ្ងាយបំផុតតំណាងមួយតំណាងតំណិចណាអញ្ចឹងយើងទាញគាត់នេះទាញបរោះនេះមកក្រោយបន្តិចមកអូខេអត់ទាញគាត់មកក្រោយផែលប៉ុណ្ណឹងមកណាប៉ុណ្ណឹងអូខេអញ្ចឹងនេះយើងគេឃើញ frame មកវិញណា key frame បែបហ្នឹងអូខេហើយជប់តំណឹងជប់តំណឹងឲ្យវាទៅបើកមកទៅគាត់ហ្នឹងឃើញហ៎បាទវាបើកមកទៅអត់ទេអីបាទអញ្ចឹងយើងត្រឡប់មកក្រោយវិញណាកន្លែងណាក៏បានណាយើងចុចទ្វារដើម្បី remove animate វាណាដើម្បីយើងអត់តន់ animate ទេអូខេអញ្ចឹងយើងគាត់ដាវតំណឹងបាទឲ្យគាត់មកចុច motion វាដើម្បីមើលគាត់ណាចុច motion គាត់មើលគាត់ឈប់ឯនេះណាទៅពេលគាត់ឈប់យកដៃទាញអូខេយកដៃទាញយើងចុចនេះអាទូរទស្សន៍ key motion នេះបាទឯទី1ទៀតយើងចុចសរ K បាទចុច K មកលឿនណា K យើងចុច K ហើយយើងចុច set up key 1ណាយើងចូលប្រហែលជា10 20 key ណា20 key frame 10 20 30ណា30 key frame យើងset key បាទហើយអញ្ចឹងអាកន្លែងកដាលនេះកដាលនេះយើង set key 1ណាយើងចាំថាកន្លែងនេះគាត់គាត់ឈរ key ទី1ណាហើយនឹង key ទី3នេះគឺគាត់ឈរណាគាត់ឈរគាត់ឈរតម្រង់អញ្ចឹងគាត់ថា key កដាលនេះគាត់ត្រូវយកដៃគាត់លូបអញ្ចឹងយើងចុចដៃស្ដាំនេះដៃស្ដាំនេះដៃស្ដាំកន្លែងនេះទាញទាញមកបាទទាញមកគឺអត់ដល់ទេឃើញគឺទាញអត់ដល់ទេទាញអត់ដល់ទេអញ្ចឹងយើងចុចនេះ strength bond ណា strength bond យើងទាញទាញឲ្យដល់ណាណាហើយមួយទៀតកាលណាទាញទ្វារគឺយើងអោនតិចណាអោនចុច hip គាត់នេះយើងអោនទាញគាត់បាទ control z ណាកាលណាយើងទាញទៅវាទៅទាំងអស់ណាទៅទាំងអស់យើងចុចនេះ lock lock layer គាត់ណា lock layer គាត់ហើយយើងទាញទៅលេងលេងអីហ្នឹងយើងអោនតិចបាទយើងទៅមុខបន្តិចហើយគាត់អោនតិចណាអោនចឹងយើងសេរីដៃមិនស្អាតទៀតតែប៉ុណ្ណឹងឯងឯដៃទៅមិនតែចំបាទកន្លែងហ្នឹងបាទហើយកន្លែងនេះគឺយើងចុចនេះអក្សរហៅថា spray ណាដើម្បីយើងដូរដៃគាត់យើងដូរដៃគាត់ឬក៏យើងទុកដៃអញ្ចឹងក៏បានតែបើយើងចង់ឃើញស្អាតយើងចុចដៃយើងដូរ spray ដៃគាត់ណាដូរដៃអញ្ចឹងយើងអាចនេះចុច reach ណាចេះក៏បានអញ្ចឹងកន្លែងនេះយើង zoom in តិចមកដើម្បីមើលកាន់តែច្បាស់ណាដើម្បីគាត់មើលយើងមើលច្បាស់បន្តិចណាអូខេអញ្ចឹងយើងចុចដៃបាទយើងចុចដៃយើងអាចរើមួយមួយណាក៏បានណាអញ្ចឹងអូខេយើងថាដៃអញ្ចឹងចឹងយើងចុចអូខេអញ្ចឹងយើងចុចអញ្ចឹងវាយូរណាយើងអាចចុចអូខេមកយើងលឿនណាចុចអូខេលឿនហើយយើងទាញវាទាញប៉ុណ្ណឹងណាប៉ុណ្ណឹងអូខេអញ្ចឹងខ្ញុំចុចអក្សរ S spray ណា spray គឺវា load spray ហ្មងណាគឺយើងអាចចុចដូរបានខ្ញុំព្រមអូខេអញ្ចឹងគាត់ទាញណាគាត់ចំណុចហ្នឹងគឺគាត់ទាញអូខេខ្ញុំដាក់មកនេះសូមមើលអូខេអញ្ចឹងមកដល់នេះក៏ទាញទាញទ្វារបាទទាញកន្លែងនេះបាទទាញកន្លែងហ្នឹងណាប្រែកន្លែងហ្នឹងអញ្ចឹងយើងជិះទ្វារមកខ្ញុំស៊ូមអោតតិចស៊ូមអោតខ្ញុំបិទអានេះស៊ូមអោតបិទណាបិទអញ្ចឹង
ខ្ញុំ right click យកពាក្យ open ឃើញ right click យកពាក្យ open ព្រោះយើងនេះដៃកាលណាយើងបើកយើងត្រូវតាមឧទាហរណ៍បើតាមដៃទ្វារគាត់ត្រូវបើកដូចនេះណាអញ្ចឹងគាត់បើកមកដំណឹងបាទបើកដំណឹងយើងមើល click របស់គាត់ណា click គាត់មកនេះឃើញទេយើងមើលកន្លែង motion យើងចុច ok ណាគេដើម្បីយើងបើក spray ហ្នឹងដើម្បីយើងចុចដៃគាត់ណាដៃគាត់យើងតាមអូខេទៅទៅយើងមើលកន្លែង motion នេះវាមាន transform មួយណាអញ្ចឹងវាបាត់ transform វិញយើងបើកតែបើកបាត់ឲ្យបើក motion នេះយើងនឹងគេញពាក transform វាមួយឃើញទេអញ្ចឹងកន្លែងហ្នឹងគឺកន្លែងនេះដូច2ដងណាអញ្ចឹងខ្ញុំលុបមួយមិនតង់ទៀតណាអញ្ចឹងកន្លែងនេះខ្ញុំចេញមកក្រោយវិញអូខេអញ្ចឹងកន្លែងខ្ញុំទាញវិញតិចណាខ្ញុំទាញទៅឆ្ងាយតិចពីព្រោះយើងត្រូវការ animate កដាលវាណាកដាលហ្នឹងណាកដាលហ្នឹងអូខេអញ្ចឹងចំណុចនេះគឺគាត់ចាប់ហើយអញ្ចឹងមកដល់ហ្នឹងគាត់ត្រូវឈប់ណាដៃត្រឡប់មកវិញណាអញ្ចឹងយើងនេះកន្លែងនេះកន្លែងឆ្ងាយបំផុតទ្វារណាឆ្ងាយគាត់ទ្វារកន្លែងនេះណាអញ្ចឹងយើងយកដៃគាត់តាមតែតាមអូខេតាមអញ្ចឹងយើងប្រឡោះពីតាមហ្នឹងគឺយើងត្រូវដកដៃចេញណាណាអញ្ចឹងកន្លែងនេះគឺតែកដានេះគឺយើងទាញដៃគាត់ណាហើយគាត់កោងអញ្ចឹងក៏បានយើងអាច reverse ដៃណាក៏បានអូខេអញ្ចឹងបើយើងកោងក៏បានយើងធ្វើអញ្ចឹងក៏បានហើយបានយើងសរេដៃគាត់ទៅបាទគឺវាអូតូហ៎គេបានអញ្ចឹងណាអញ្ចឹងយើងមើលប្រកដានេះទៀតណាប្រកដាអូខេប្រកដាយើងទាញមកក្រោយអញ្ចឹងយើងសរេឲ្យគ្រប់ក៏បានបាទយើងមិននេះក៏បានយើងប្រកដានេះមកបាទយើងមើលណាយើងទាញអូខេបាទអញ្ចឹងយើងមកដល់ប្រកដានេះត្រូវអត់អូខេអត់ត្រូវទេយើងអាចចេញឡើងបន្តិចណាចេញឡើងបន្តិចបាទអ្នកទាំងអស់មិនឃើញអត់ទេណាបាទអញ្ចឹងកន្លែងនេះគឺអាចឡើងបន្តិចណាបាទសំខាន់យើងពាក់ប្រកដាវាណាប្រកដាវាមិនត្រូវកន្លែងនេះណាវាយើងសេរតិចតិចបាទឯងអស់ណាអូខេឥឡូវយើង play yeah.ចាកន្លែងនេះគឺវាសកម្មភាពយើងមកយឺនយឺតណាចឹងយើងចង់ឲ្យលឿនចឹងយើងទាញ keyframe អាចចង់នេះមកឲ្យមកតិចមកណាយើងមកនេះណាឲ្យលឿនពេកចឹងយើងទាញក្រោយតិចណាយើងសេរីមិញអូខេវាយើងលឿនតិចយើងយឺតតិចណាទាញក្រោយយឺតអូខេបាទចឹងទាញមកក្រោយមកកម្មបាទលំអងប៉ុណ្ណឹងណាអូខេបើកហើយបាទក៏អត់ចាំយូរទេបាទបាទក៏ដើរតែម្ដងបាទអញ្ចឹងយើងអត់ពិបាកទេមែនដៃ click យកពាក្យ walking start walk អូខេមុននឹងយើង start យើងចុចបាទយើង start សិនអូខេសន្តោណាយើង start សិនព្រោះយើងអត់តន់ដើរអូខេ start ដល់ចុចនេះកន្លែងនឹងប៉ក់មកបាទយើងកត់ walk យកមកយើងកុំកាត់ចាស់ណាយើង right click យកពាក្យ walk យកអូខេអញ្ចឹងគាត់ walk លូកន្លែងហ្នឹងគឺយើងដើរឲ្យគាត់ទៅតែម្ដងណាទៅខាងក្នុងហ្នឹងបាទបែបហ្នឹងអូខេគឺដៃកន្លែងនេះគឺគាត់ទៅបញ្ចប់តាមដៃអញ្ចឹងណាកន្លែងនេះបាទអញ្ចឹងកន្លែងនេះគឺឲ្យគាត់បាត់តែម្ដងទេបាទអញ្ចឹងបាត់មុនហ្នឹងគឺយើងថាជា2 frame ណា2 frame ប៉ុណ្ណឹងគឺយើងប្រើហៅថាអ្នកopacity របស់គាត់ហ្នឹងបាទ opacity គាត់ហ្នឹងគឺយើងប្រើ double click 1ហើយបញ្ចប់នេះគឺ double click 1ណា
ចឹងយើងកន្លែងនេះគឺយើងត្រូវការរ៉អញ្ចឹងនេះ0 0ណាអូខេអញ្ចឹងតើបាត់ណាអូខេឥឡូវយើង play បាទនឹងគឺមួយហើយយើងមានវិធីមួយទៀតអូខេវិធីមួយទៀតគឺដូចគ្នាណាអញ្ចឹងយើង play សាដើមយើង zoom អើមយើងអាចប្រើកាមេរ៉ាតាមក៏បានដែរតែខ្ញុំមិនបាច់ទេអូខេមុនបង្ហាញរួចហើយណាអញ្ចឹងយើងដាក់កាមេរ៉ាផាច់ជាប្រវាយហ្នឹងណាទ្វារប៉ុណ្ណឹងណាទ្វារប៉ុណ្ណឹងក៏ដើរដែរមួយណាអញ្ចឹងមួយទៀតយើងចង់ធ្វើលក្ខណៈមួយទៀតណាដូចគ្នាបាទយើងធ្វើអាចារ្យដងទៅដើម្បីយើងមើលសារឡើងវិញឲ្យបានដឹងណាអូខេអញ្ចឹងកន្លែងនឹងមួយបាទខ្ញុំអត់សេវទេឥឡូវខ្ញុំធ្វើមួយទៀតណាឥឡូវខ្ញុំធ្វើមួយទៀតខ្ញុំណូខ្ញុំបើកមួយទៀតណា2បាទន័យថាបើកទៅគឺដើរចូលទៅក្នុងនេះដើរចូលទៅក្នុងហ្មងបាទដើរចូលក្នុងក៏អត់បាត់ទេណាយើងចង់ឲ្យ logic ជាងហ្នឹងអត់ចង់ឲ្យគាត់បាត់ណាយើងដើរគាត់ចូលទៅក្នុងយោអូខេអានេះដើរចូលទៅក្នុងយោណាយើងមើលដំណឹងណាបាទអូខេឥឡូវយើង play ណាអត់មាន play ទេឥឡូវយើង play ធម្មតាបាទអញ្ចឹងគាត់ដើរទៅដល់គាត់បើកទ្វារធម្មតាណាបាទគាត់បើកទ្វារធម្មតាហើយដៃគាត់អង្កោងដើរទៅក៏ចូលមកណាអូខេអញ្ចឹងកន្លែងហ្នឹងយើងសួរថាតើយើងធ្វើរបៀបម៉េចដើម្បីគាត់ដើរទៅគាត់ចូលទៅក្នុងយោហ្មងណាបាទអញ្ចឹងគឺងាយណាស់បាទគាត់យើងធ្វើ trick មួយឯង trick មួយហ្នឹងគឺយើងនេះអាកន្លែង screen យើងនេះយើងកាត់យកទំទ្វារនេះបាទណាទ្វារប៉ុណ្នេះណាទ្វារប៉ុណ្ណឹងបាទន័យថាយើងកាត់ទ្វារនេះឃើញទេយើងលក្ខណៈយើង trick វាយើងប្រើបច្ចេកទេសតិចណាគាត់យើងកល់វាទៅព្រោះអ្នកមើលគាត់ប្រជាបរំពីការដាក់ឲ្យវាត្រួតស៊ីលក្ខណៈចេះទេណាគឺឲ្យតែបើគឺចេញអញ្ចឹងគឺមានទ្វារបង្ហាញអញ្ចឹងគឺគាត់ដើរចូលណាអញ្ចឹងយើងមាន trick line ហ្នឹងដើម្បីយើងធ្វើឲ្យគាត់លុយដើរចូលទ្វារអញ្ចឹងបាទអូខេអញ្ចឹងសួរថាតើខ្ញុំធ្វើរបៀបម៉េចដោយសារទីមួយទ្វារគាត់បើកហើយណាទីមួយគាត់បើកហើយណាហើយអូខេឥឡូវខ្ញុំបង្ហាញឲ្យយើងណាឥឡូវខ្ញុំលុបចោលអញ្ចឹងខ្ញុំយកតួអង្គស្រីនឹងធ្វើតែម្ដងដោយសារគាត់ដើរហើយគាត់មានសកម្មភាពនឹងហើយយើងដឹងហើយណាអញ្ចឹងខ្ញុំបាច់ធ្វើម្ដងទៀតទេគ្រាន់តែខ្ញុំបាទ capture screen ណា capture កន្លែងហ្នឹងណាអ្នកណាមាន capture យើងអាចពាក print screen មកណា print screen យើងប្រៀបធំតិចសិនទៅបាទយើងប្រៀបធំតិចដើម្បីឲ្យ high resolution នៃរូបភាពយើងណាធំតិចបាទយើងប្រវែងហ្នឹងតែព្រោះម្នេះគាត់អាចដើរប្រវែងនេះណាអញ្ចឹងខ្ញុំអង្គជាទ្វារហ្នឹងបាទប្រហែលជាបើកសិនណាបើកជាទ្វារពេលបើកបាទបើកអូខេអញ្ចឹងខ្ញុំ capture តំណឹងណាដល់ទៀតបាទ capture មិនស្អាតទៀតអរេតែពេលយើង capture ហើយយើងអាចលុបបានណាវាយហ្នឹងទៅបាទប៉ុណ្ណឹងនេះក៏វែងជាងហ្នឹងដែរសំទោសយើងសំឡាងលើតិចណាដើម្បីស្រួលមើលវាចាក់ប៉ុណ្ណឹងណាប៉ុណ្ណឹងវែងតិចណាបាទប៉ុណ្ណឹងអូខេឥឡូវយើងបើក Photoshop Control N New បកាថ្មីណាបកាថ្មីយើងផាស់មកបាទយើងផាស់មក
ហើយកន្លែងហ្នឹងគឺគ្រាន់តែយើងលុបណាយើងលុបយើងប្រើនេះបាធូនេះដើម្បីយើងអាចលុបណាលុបទាញបាទធ្វើម៉េចយើងលុបចំណឹងណាទាញត្រង់អញ្ចឹងបាទអញ្ចឹងបាទយើងលុបវាអញ្ចឹងកន្លែងនេះយើង background យើងលុបចោលណាយើងចាប់ទាញចូលធុងសំរាមអូខេបាទ control D បាទអញ្ចឹងអាផ្សេងផ្សេងទៀតយើងអាចយើងយកធំទ្វារហ្នឹងក៏បានបាទយើងកាត់វាចេញមកបាទកាន់វាចេញយើងយកទៅទ្វារបានណាបាទអញ្ចឹងដើម្បីស្រួលអញ្ចឹងណាបាទហើយយកទ្វារប៉ុណ្ណឹងក៏បានដែរណាយើង control shift s png យើងសើជា png ណាយើងសើជា png យើងដាក់នៅ desktop មកបាទខ្ញុំដាក់ tt យើងទៅសួរចំណាំណា save បាទអូខេអញ្ចឹងខ្ញុំចុចបិទទាំងអស់បាទខ្ញុំគាត់ថាយើងរត់ tt នេះណា tt មួយណានេះ png មិញ tt នេះគឺយើងចាប់ទាញចូលរបស់យើងមកបាទអាប្រូណាអញ្ចឹងយើងទាញត្រង់ចំណុចណាឧទាហរណ៍ថាបើគាត់នឹងខ្ញុំបើក timeline ណាហើយខ្ញុំបើកទ្វារបាទចុចលើទ្វារណាចុចវាចឹងហ្នឹងហើយយើងទាញឲ្យគាត់បើកនៅកន្លែងណាទៅមុខតិចណាយើងហុញទៅមុខតិចគាត់បើកហើយនេះណាបាទអូខេបើកហើយកន្លែងហ្នឹងណាអញ្ចឹងបើកហើយកន្លែងហ្នឹងគឺយើងយកមកចំនួនណាបាទទ្វារហ្នឹងគឺយើងធ្វើហាក់ហាក់ប៉ុណ្ណឹងណាហើយយើងអត់បញ្ហាទេគឺយើងសេរីឲ្យវាណាកុំឲ្យខុសសេរីទីណាហើយជាបន្តិចខ្ញុំទីនឹងតិចណាវាឡើងលើអូខេអញ្ចឹងផែលជាប៉ុណ្ណឹងណាប៉ុណ្ណឹងអូខេកន្លែងហ្នឹងគឺយើង right click យក remove enemy របស់ទ្វារហ្នឹងបាទអូខេកន្លែងហ្នឹងគឺយើងសំខាន់ហ្នឹងគឺយើងអាចចុចបិទបើកយើងមើលកន្លែង visible ណា visible គាត់បិទបើកកន្លែងហ្នឹងហើយយើងចុចមក frame ទី1 frame ទី1គឺយើង hide ទ្វារហ្នឹងឃើញទេយើង hide ទ្វារហ្នឹងដើម្បីទី1កាលណាយើងអត់ធ្វើអញ្ចឹងគឺយើងមកដល់នេះគឺពេលបើកទៅគឺវាចេញនឹងចេញទ្វារហ្នឹងឲ្យឃើញឃើញទេទ្វារហ្នឹងគឺចេញមកណាពេលនឹងចេញមកឥឡូវយើងមើលស្ត្រីហ្នឹងនៅពេលដែលកដាទៅគេនៅខាងក្រោយទ្វារណាអូខេណាគឺនៅខាងក្រោយទ្វារដោយសារអាក់ Z របស់គាត់ហ្នឹងអ្នកស្រីហ្នឹងគឺដល9ណាអញ្ចឹងយើងមើលអាក់ Z របស់ទ្វារគឺ0ឃើញណាអញ្ចឹងយើងអាចបកកើនឲ្យនេះក៏បានធំនេះនឹងទីក៏បានដូច10អីអញ្ចឹងមកខាងមុខអញ្ចឹងមកនិយាយថាទ្វារហ្នឹងគឺមិនចេះណាឃើញណាបាទគាត់ទៀមកក្រោយអញ្ចឹងអូខេខ្ញុំមិនដូណាអញ្ចឹងកដាអូខេខ្ញុំអានឌូមួយទៀតបាទឥឡូវយើង play សិនទេណាខ្ញុំ play បាទជិះអ្នកស្រីកដាមកដល់គាត់បើកទ្វារធម្មតាអាស្រ័យនេះគឺលូតចេញអ្នកឃើញទេយើងមើលភ្នែកតទេយើងគេមើលអត់ដឹងទេណាតាមពិតវាលូតចេញហើយណាលូតចេញហើយគឺគាត់ដើរមកគឺគាត់បាំងនៅខាងក្រោយនេះបាទយើងឃើញគាត់ដើរចូលអញ្ចឹងណាបាទនេះគាត់យើង trick មិនតិចបាទតែប៉ុណ្ណឹងអូខេអញ្ចឹងខ្ញុំបញ្ចប់ត្រឹមហ្នឹងបាទសង្ឃឹមថាបងប្អូនគឺយល់អំពីការធ្វើបាទតុក្កតាបាទតើយើងធ្វើរបៀបម៉េចបាទហើយបានជាយើងអាចធ្វើបានណាអញ្ចឹងគឺងាយណាស់បាទគឺងាយមែនតើសម្រាប់យើង
អ្នកធ្វើតុក្កតាបាទអញ្ចឹងនៅពេលដែលយើងរៀនយូរយូរទៅបាទយើងអាចធ្វើតែខ្ញុំបានណាគឺវាងាយបាទអញ្ចឹងបងប្អូនមានចម្ងល់អាចសួរខ្ញុំបានណាអាចខមមិនសួរហើយមានដូចបងប្អូនប្រុសគាត់ឆ្ងល់ថាតើរបៀបបើកទ្វារបិទបើកទ្វារណាគឺធ្វើមិនអូខេអញ្ចឹងគឺresolution គាត់មានប្រូបនិងស្រាប់ណាអញ្ចឹងយើងគាត់តែយកប្រូបនឹងមកប្រើបាទយើងយកមកប្រើហើយយើងគ្រាន់តែ action animate ឲ្យយើងស្គាល់នេះនៅក្នុង transform motion opacity link ហ្នឹងគឺយើងគ្រាន់តែយើងកែកូនក្នុងនឹងហើយកែតិចតួចណាហើយជាពិសេសយើង edit character ហើយយើងចង់បានប្រូបណាផ្សេងយើងអាចបង្កើតបានក្នុង Photoshop ក៏បានក្នុង Flash ក៏បានណាអញ្ចឹងយើងអាច edit ក្នុង Adobe Flash AI ក៏បានតែពីច្រើនយើងត្រូវប្រើ file Photoshop PSD សំទោសណា file PSD ព្រោះ resolution cartoon animate 4នេះគឺស្គាល់តែ file PSD ទេណាគណៈយើងមាន file PSD គឺយើងអាច import ចូលមកគឺវាស្គាល់ស្វ័យប្រវត្តិតែយើងត្រូវធ្វើតាមរូបមន្តដែល cartoon animate 4គាត់បានកំណត់ឲ្យយើងណាគណៈយើងធ្វើត្រូវគឺយើង import ចូលមកគឺអត់ error ទេណាគឺអត់ error តែម្ដងហើយ resolution ក៏មានអា version ក្រោយនេះគឺមានអានេះណា plan to position ហ្មងណាយើងចង់ add តួអង្គយើងចង់ add probe អានេះថ្មីហើយយើងអាច add បានណាអូខេឥឡូវខ្ញុំបង្ហាញឲ្យមួយទៀតបាទគាត់នឹងចង់ម៉ោងណាចង់ម៉ោងបាទខ្ញុំគាត់តែបង្ហាញទេអូខេឥឡូវចង់ម៉ោងឧទាហរណ៍ថាខ្ញុំចង់បានទ្វារហ្នឹងណាតែខ្ញុំ capture ហើយខ្ញុំ capture ហើយណាឲ្យខ្ញុំអូខេបន្ត control C បាទបន្តអានេះខ្ញុំលុបអានេះចោលណាខ្ញុំលុបចោលបាទប៉ុន្តែខ្ញុំត្រូវ capture ទ្វារនឹងមួយដែរណា capture បានឲ្យបានមួយសិនណាខ្ញុំតើណាគាត់បើកសិនណាគាត់បើកទ្វារដល់ plane នេះសិនបាទអញ្ចឹងខ្ញុំគាត់នឹងខ្ញុំ capture ម្ដងទៀត capture បានបាទ capture ប៉ុណ្្នឹងណាអញ្ចឹងខ្ញុំចុចនេះចុច run to psd run to photoshop ណាខ្ញុំ run ទៅខ្ញុំ open file ឬខ្ញុំដាក់ new project ណា new project ហ្នឹងមកបាទហើយអញ្ចឹងកន្លែងហ្នឹងគឺ control v បាទខ្ញុំ control v គេណាខ្ញុំកន្ទាញវាវែងមកបាទទាញវែងបរិយវាណាអញ្ចឹងខ្ញុំធ្វើដូចគ្នាណាធ្វើដូចគ្នាគាត់ថាខ្ញុំក៏បង្ហាញឲ្យតិចតួចឲ្យដឹងហ្នឹងណាអញ្ចឹងខ្ញុំកាត់វាបាទកាត់អញ្ចឹងណាលើតិចអូខេ Photoshop គឺងាយអញ្ចឹងណាងាយយើងអាចកាត់អីអីបានទាំងអស់ណាអូខេខ្ញុំកាត់បានកន្លងគាត់ខ្ញុំចុច save បោះគឺគាត់ទៅនេះ save ហើយយើងអាចប្រូបណាបាទអញ្ចឹងយើងមើលនេះប្លែកនេះណា default អញ្ចឹងខ្ញុំហូតទៅមើលថាគាត់នៅណានេះនេះណាអញ្ចឹងខ្ញុំគាត់យើងទាញឡើងមកបាទលឿនណាវាលឿនបាទវាលឿនតែម្ដងគឺត្រង់ចំណុចហ្នឹងគឺយើង add វាចូលណាយើង add វាចូលតែម្ដងវាលឿនណាគាត់នៅស្រីវាចំវិញមកស្រីចំណាតែប៉ុណ្្នឹងបាទចប់ហើយអញ្ចឹងកន្លែងហ្នឹងខ្ញុំអត់ធ្វើអីច្រើនទេខ្ញុំគាត់ថា high and high វាណា high and high វាតែមកខ្ញុំចូល frame ទី1មកខ្ញុំ high វាផ្លាប់ហើយខ្ញុំមិនបាច់ធ្វើអីច្រើនទេឥឡូវខ្ញុំ play ណា play ប៉ុបអូខេខ្ញុំមកតិច play ប៉ុបកដាណាកដាបើកធ្វើធម្មតាគឺលឿនណាលឿន
ញ៉េបាទដាក់ចូលធម្មតាបាទនឹងលឿនអញ្ចឹងកាលណាយើងមើលអញ្ចឹងយើងឃើញវាលោតផ្លប់ហ្នឹងគេព្រោះតែយើងនេះភាគច្រើនយើងធ្វើអានីមេគឺយើងអត់ឲ្យឃើញពេញអញ្ចឹងឯងនេះយើងអាច zoom in ចេះណាគឺមកឃើញប៉ុណ្ណឹងណាទ្វារបើកអូខេឥឡូវខ្ញុំ play មកក្រោយបន្តិចណាពេលប៉ុណ្ណឹងណាខ្ញុំគាត់ឃើញបើកទ្វារមកផ្លប់ឃើញទេទ្វារមកប៉ុណ្ណឹងគឺចេញមកដើរចូលអូខេអញ្ចឹងយើងឃើញកន្លែងនេះមានឆ្កងតិចណាបោកតិចមកចូលតិចហ៎កន្លែងនេះចូលមានឆ្កងហ៎បាទយើងឆ្កងមូលហេតុនេះគឺដោយសារគាត់នេះទ្វារនេះណាអញ្ចឹងយើងអាចសេរីទ្វារនេះយើងចុច transform ណាយើងអាចទាញមកបន្តិចណា transform គឺទាញមកបន្តិចណាអញ្ចឹងកន្លែង frame នេះគឺយើងទាញមកក្រោយវិញអូខេឥឡូវយើង play មកមកលេងអីទៅប៉ុណ្ណឹងបាទអញ្ចឹងបងប្អូនសង្ឃឹមថាបងប្អូនយល់ណាស្វែងយល់ឲ្យចេះនៅត្រង់ចំណុចហ្នឹងហើយគឺมันពិបាកទេណាឲ្យតែបងប្អូនមានចិត្តនឹងតស៊ូធ្វើបាទហើយខ្ញុំបានតពងឡើយគឺខ្ញុំញ៉ាដែរបាទអំពីការប្រើបាទអញ្ចឹងដោយសារទី1ខ្ញុំអត់តន់ចេះអត់តន់យល់ណាគណៈខ្ញុំអត់តន់ចិត្តអត់តន់យល់វាថាវាពិបាកមែនពិបាកមែនទេប៉ុន្តែនៅពេលដែលយើងចេះហ្នឹងយើងរៀនស្វែងយល់វាតិចទៀតណាអញ្ចឹងយើងដកខាត់វាក្នុងមួយថ្ងៃតិចថ្ងៃតិចយើងធ្វើដងតិចដងតិចណាយើងស្វែងយល់ពីខ្ញុំដងតិចបាទហើយនឹងជាមួយនឹង website របស់ក្រុមហ៊ុនតិចតិចទៅណាហើយគឺនៅក្នុង resolution.com ហ្នឹងគឺគាត់មានរាល់មេរៀនណាឬមេរៀនអីហ្នឹងគឺយើងអាចស្វែងយល់ហើយក្នុង YouTube គឺមានដូចគ្នាក៏តែ accessible ណាអញ្ចឹងបងប្អូនអាចយកទៅរៀនអាចស្វែងយល់ខ្លួនឯងបន្តទៀតណាប៉ុន្តែព្យាយាមធ្វើវាណាព្យាយាមធ្វើវាជាប្រចាំបាទយើងស្វែងយល់នៅ tool វាណាបាទហើយរៀនបង្កើតតកហៅថារឿងយើងបង្កើតរឿងមួយយើងចេះហើយនិយាយម៉ាត់ក្រៃយើងបង្កើតបានមួយរឿងគឺយើងចេះក៏ប៉ុន្តែយើងត្រូវស្វែងយល់ទៀតណាដើម្បីយើងកាន់តែខ្លាំងទៀតអូខេរបៀបប្រើវាបានទៅពេលនេះខ្ញុំបានម្ដងសំខាន់តែពេកទៅបើខ្ញុំបាទមានពាក្យពេចណាដែលប្រើមិនសមរម្យមិនសមគួរហើយនិយាយខុសឆ្គងកន្លែងណាមួយសូមអធិស្ឋានចំពោះខ្ញុំបាទផងបាទហើយកុំភ្លេចជួយ Subscribe ហើយ Like ម្នាក់មួយណាពួកណាបាទដើម្បីជាលើកទឹកចិត្តខ្ញុំបាទដើម្បីធ្វើវីដេអូនេះបន្តទៀតណាអូខេអញ្ចឹងយើងជួបគ្នាវគ្គ17បន្តទៀតណាឬវគ្គ16ហើយយើងចាប់ដំណឹងបាទសូមអរគុណបងប្អូនបាទបាយបាយរីករាយបាទ